ដារាភាពយន្តជើងចាស់ដ៏ល្បីឈ្មោះលោកយុទ្ធរាជនីបើកសពតដីឡូលំនៅឋានគម្រោងទី8នៅសង្កាត់កំបូលបាទនាព្រឹកថ្ងៃ27ខែមករាឆ្នាំ2019ម្ចាស់គម្រោងដីឡូវ៉ាន់ណេតសុវណ្ណភូមិហៅកាត់ថា CTLV មានសម្ពោធទីតាំងដីឡូគម្រោងទី8មានក្រុងពលីសុំម្ចាស់ទឹកម្ចាស់ដីប្រោះព្រំនិងជួយថែរក្សាកូនចៅឲ្យបានសេរីសុខព្រមទាំងមានវត្តមានតារាភាពយន្តជើងចាស់ដ៏ល្បីល្បាញលោកយុទ្ធចារឆានីដែលបានចាត់បាត់មុខពីអាជីពសិល្បៈរយៈពេល5ឆ្នាំកន្លងមកលោកបានងាកមកចាប់អាជីពបន្ថែមទៀតផ្នែកអចលនទ្រព្យបានបើកសម្ពោធដីឡូលំនៅឋានគម្រោងទី8បាទមានដីទំហំ9ហិកតាពុះជាលោលោកបាទលោកយុទ្ធរាជនីបានមានប្រសាសន៍ថាបច្ចុប្បន្ននេះវិស័យដីធ្លីនៅកម្ពុជាកំពុងតែមានសន្ទុះខ្លាំងដោយម្នាក់ម្នាក់សម្រុកទិញដីឡូទុកជាទ្រព្យសម្បត្តិតខ្លួនចំណែកឯលោកសានម៉ាណេតប្រធានប្រតិបត្តិមានប្រសាសន៍ថាទំហំដី9ហិកតានេះដំណាក់កាលទី1ពុះបាន132ឡូប្រកបដោយជោគជ័យដំណាក់កាលទី2កំពុងតែដំណើរការ258ឡូបន្ថែមទៀតដែលមានតម្លៃចាប់ពី9500រហូតដល់36000ដុល្លារដែលចាប់ពីថ្ងៃទី27 28 29ខែមករាឆ្នាំ2018នេះនឹងមានគម្រោងទី3បន្ថែមទៀតក្នុងនោះមានការលក់បញ្ចុះតម្លៃពិសេសជូនអតិថិជនបើបង់ 50% បញ្ចុះ600ដុល្លារដល់1600ដុល្លារបើបង់ប្រាក់ 100% បញ្ចុះតម្លៃ2000ដុល្លាររហូតដល់4000ដុល្លារដោយមានហេដ្ឋារចនាសម្ព័ន្ធក្នុងដីឡូមានផ្លូវបេតុង8ម៉ែត្រ10ម៉ែត្រ12ម៉ែត្រនិងជាប់ផ្លូវក្រវ៉ាត់ក្រុងផ្លូវ42របស់រដ្ឋទំហំ50ម៉ែត្រមានប្រព័ន្ធលូទឹកស្អាតភ្លើងរដ្ឋរួចជាស្រេចមិនតែប៉ុណ្ណោះជាទីប្រជុំជនបូរីផ្ទះល្វែងជិតផ្សារសាលារៀនមន្ទីរពេទ្យដីឡូនោះស្ថិតនៅក្នុងភូមិ7សង្កាត់កំបូលខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញចំណែកលោកមេងលីដែលជាអគ្គនាយកក្រុមហ៊ុន ISA ដែលមានលោកស៊ីប៊ុនថៃដែលជា Founder and CEO របស់ក្រុមហ៊ុន ISA និងលោកមេងលីបានអបអរសាទរជាមួយនឹងដៃគូសហការ One Net សុវណ្ណភូមិប្រកបដោយភាពទំនុកចិត្តហើយលោកបានប្រាប់ផ្ញើដល់អតិថិជនទាំងអស់ឲ្យអញ្ជើញមកមើលទីតាំងផ្ទាល់ជាពិសេសមានការបំបីក្បាលដីជាប្លង់រឹងជូនអតិថិជនគ្រប់គ្នាចំណែកលោកស៊ីប៊ុនថៃដែលជា Founder and CEO របស់ក្រុមហ៊ុន ISA បានមានមតិលើកឡើងថាបច្ចុប្បន្ននេះវិស័យអចលនទ្រព្យកំពុងតែមានសន្ទុះយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំមុនព្រោះដីនេះចាប់ផ្ដើមថ្លៃពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះហើយលោកបានលើកទឹកចិត្តអតិថិជនទាំងអស់សូមកុំឲ្យមានការព្រួយបារម្ភនិងបានចំណេញនាពេលខ្លីខាងមុខលោកបានជូនពរឲ្យភ្ញៀវចូលរួមទាំងអស់បាទសូមឲ្យមានសេចក្តីសុខគ្រប់គ្រប់គ្នាហើយក៏សូមបញ្ជាក់ផងដែរថាក្នុងពិធីយ៉ាងទៅកឋមនេះក៏មានភ្ញៀវចូលរួមមើលគម្រោងដីនិងទិញដីឡូយ៉ាងច្រើនកកពេលបញ្ចប់កម្មវិធីនៅវេលាថ្ងៃត្រង់មានការហូបអាហារសាមគ្គីតន្ត្រីកំដរយ៉ាងសប្បាយរីករាយបាទបាទឃើញថាកម្មវិធីពុះឡូលក់របស់តារាសម្ដែងនេះបាទឃើញថាលោកដាក់មែនតើបាទបាទព្រោះថាអតិថិជនមានជំនឿជាក់បាទលោកយុទ្ធចារឆាននេះជាតារាបាទដល់អញ្ចឹងធ្វើឲ្យគេមានការទុកចិត្តនិងជឿជាក់ទៅលើការលក់របស់គាត់ហើយគាត់ជាតារាម្នាក់ក៏ល្បីឈ្មោះផងដែរដែលបានបាត់មុខពីពិភពសិល្បៈអស់ប្រហែលជា5ឆ្នាំហើយបាទអញ្ចឹងសង្ឃឹមថាអ្វីដែលលោកធ្វើកំពុងធ្វើនេះនឹងបានទទួលជោគជ័យជានិច្ចបាទព្រោះអីធម្មតាអ្វីដែលគេទុកចិត្តនោះគឺគាត់ជាតារាដែលយល់ថាគាត់ជាមនុស្សមានភាពស្មោះត្រង់បាទអញ្ចឹងក្នុងនោះក៏មានក្រុមហ៊ុនជាច្រើនបាទចូលរួមជាមួយគាត់ហើយក្នុងនោះគាត់ជាតំណាងអ្នកលក់តំណាងដូចជាតំណាងក្រុមហ៊ុនទាំងអស់តែម្ដងក្នុងការដែលយើងបានផ្សព្វផ្សាយកាលពីថ្ងៃម្សិលមិញថ្ងៃទឹកបាទអញ្ចឹងជាគួររីករាយមែនតើបាទលោកជាផ្លូវការនៅក្រុមដីឡូលំនៅឋានថ្មីមួយទៀតក្រុមទី8តាមពិតគឺមាន7ក្រុមដែលបានតែសិតតែជោគជ័យឲ្យអស់ហើយតែនេះជាគម្រោងទី8ហើយជាថ្ងៃទី1នៃការបើកសម្ពោធលោកជាផ្លូវការនៅដីឡូលំនៅឋានដែលមានផ្ទៃដីសរុបនៅក្នុងពេលនេះគឺ9ហិកតាហើយយើងទីតាំងរបស់យើងនឹងស្ថិតជាប់នៅផ្លូវ42គឺស្ថិតនៅក្នុងភូមិ7ឃុំសង្កាត់កំបូលស្រុកខណ្ឌពោធិ៍សែនជ័យបាទហើយក៏រីករាយដែរដែលមានអ្នកយកព័ត៌មានជាច្រើនបានមកយកបិទយករូបភាពរបស់យើងហើយយើងមើលឃើញហើយនៅជុំវិញខ្លួនយើងរបស់យើងនេះការពីដើមឡើយគឺជាដីដែលធ្វើកសិកម្មទេអញ្ចឹងយើងការប្រែប្រភេទដីនេះទៅជាដីលំនៅឋានដោយពុះបែងចែកជាឡូមាន
ហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវដូចជាលូហើយនិងប្រព័ន្ធទឹកប្រព័ន្ធភ្លើងឲ្យរួចជាស្រេចអញ្ចឹងបងប្អូនបើសិនជាមានការចាប់អារម្មណ៍មកសូមអញ្ជើញមកទស្សនាឬមកថ្ងៃនេះគឺជាថ្ងៃជប់លៀងឬថ្ងៃដែលគេហៅថាធ្វើពិធីមួយដ៏ធំដោយបើសិនជាបងប្អូនមកថ្ងៃនេះបាទនៃលោកទៅឋានរបស់យើងនឹងមានការបញ្ចុះតម្លៃពិសេសតែ3ថ្ងៃទេគឺថ្ងៃទី27 28និង29បាទដើម្បីបញ្ជាក់ការងារនេះអាចតែលំអិតទៀតបាទខ្ញុំឥឡូវនេះខ្ញុំឆ្លើយសំណួររបស់បងប្អូនវិញបានន័យថាចាប់មុខរបស់ពលទៀតហើយបាទដោយមុខរបស់សិល្បៈទុកបន្លាយសិនបាទនៅពេលនេះមកឃើញបើតែខ្ញុំមានពីហ៊ុនពីហ៊ុនមានជាច្រើនមែនប៉ុន្តែខ្ញុំតំណាងឲ្យពីហ៊ុនទាំងអស់គឺខ្ញុំជាពជាម្ចាស់ពីហ៊ុនបាទបាទទី1ខ្ញុំឃើញថាដីតំបន់នេះយើងអត់ទាន់បានធ្វើអីទេហើយទី1ទី2ទៀតផ្លូវដីតំបន់នេះវាជាប់នឹងផ្លូវជាតិ42ដែលរត់ទុកចំណីផ្លូវ50ម៉ែត្រដូច្នេះយើងងាយស្រួលនឹងអភិវឌ្ឍដីនៅតំបន់នេះព្រោះថានៅសងខាងក្បែរក្បែរយើងសិតតែភូមិជាពលរដ្ឋអញ្ចឹងយើងបើសិនជាយើងមានគម្រោងចង់បង្កើតនៅភូមិឋានមួយទៀតគឺយើងថាបើចាក់ដីបន្ថែមហើយយើងធ្វើហេដ្ឋារចនាសម្ព័ន្ធទៅវាខ្លាចទៅជាភូមិឋានបាត់ហើយបាទហើយដល់មួយវាពិសេសទៀតនោះគឺមានជាប់ទៅផ្លូវ42របស់យើងនោះគឺផ្លូវដែលមានផ្លូវជាផ្លូវកបាត់ក្រុងហើយដីរបស់យើងនោះគឺស្ថិតនៅក្នុងដីរបស់ដែនដីរបស់ក្រុងទៀតបាទបាទពីបើសិនជាការតម្រូវការនឹងអាយតារបស់យើងវិញគឺមិនមែនតែនេះទេបាទដំបូងឡើយយើងគម្រោងទី7មានតែ2ហិកតា 13A បាទពេលគម្រោងទី8នេះយើងមានរហូតដល់ទៅ9ហិកតាយើងនឹងអាយតារបស់យើងនឹងបង្កើតនឹងពង្រីកនៅដីរបស់យើងនេះដើម្បីបានច្រើនមានរហូតដល់ដំណាក់កាលបន្ទាប់ទៀតមាន15ហិកតា20ហិកតារហូតដល់យើងធ្វើឲ្យបាន100ហិកតាបានទើបសមនឹងអាយតារបស់យើងបាទអរគុណបាទអរគុណ